الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته ยิมตาคัมภีร์ตัฟซีรกุรอานสุฮาบซูเราะห์อัลกาฟิยะห์อายะห์ที่30อาอูซุบิลลาฮิมินัชชัยฏอนิรเราะญีมฟะอัมมัลลซีนาอามะนูวะอามิลุศอลิฮาตฟะอัมมัลลซีนาอามะนูวะอามิลุศอลิฮาตฟะยุดคิลุฮุมร็อบบุฮุมฟีเราะห์มะติซาลิกะฮุวัลฟาวซุลอะซีมអឡោះបានមានបន្ទូលថាចំណែកអ្នកដែលមានអ៊ីម៉ានចំពោះអឡោះស៊ូបហានូតាឡាហើយនៅធ្វើនៅអាម៉ាល់សាឡេះអឡោះជាម្ចាស់របស់ពួកគេនឹងមជ្ឈូលពួកគេទៅក្នុងរ៉ាហ្មាត់របស់អឡោះស៊ូបហានូតាឡាហើយនោះគឺជាជ័យជំនះយ៉ាងច្បាស់លាស់ចំពោះពីអឡោះសូឡាបានរំលឹកពីស្ថានភាពអ្នកដែលកាហ្វិរអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ូបហានូតាឡាអល់ឡោះរំលឹកអំពីការតបស្នងជាមួយអ្នកដែលមានអ៊ីម៉ានអ្នកដែលមានអ៊ីម៉ានហើយនឹងធ្វើនៅអាម៉ាល់សាឡេះចឹងនៅក្នុងអាយ៉ានេះភ្ជាប់រវាងអ៊ីម៉ានហើយនឹងអាម៉ាល់សាឡេះមានន័យថាអ្នកដែលមានអ៊ីម៉ានក៏ត្រូវធ្វើនៅអាម៉ាល់សាឡេះព្រោះថាការពោលថាមានអ៊ីម៉ានតែនឹងមាត់ហើយមិនអនុវត្តដោយទង្វើគឺមិនទាន់ពេញលេញទេអ៊ីម៉ានរបស់គាត់អល់ឡោះប្រាប់ថាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុនឡាហើយក្រោយមកគាត់ធ្វើនៅអាម៉ាសាឡេះអល់ឡោះជាម្ចាស់នឹងបញ្ចូលពួកគេទៅក្នុងរ៉ាហ្មាត់របស់អល់ឡោះស៊ុបហានាហូវតាឡាកណ្ដាអល់ឡោះស៊ុនឡាបញ្ចូលពួកគេទៅក្នុងរ៉ាហ្មាត់របស់អល់ឡោះគឺពួកគាត់នឹងទទួលជោគជ័យអល់ឡោះប្រាប់ថានោះគឺជាជ័យជំនះដែលពិតប្រាកដគឺជាជ័យជំនះដ៏ច្បាស់លាស់មានជ័យជំនះណាធំធេងជាងទទួលបានការរីកតការពេញចិត្តពីអល់ឡោះស៊ុបហានូតាឡានោះទេហើយមនុស្សគ្រប់រូបដែលអាចចូលឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាបានគឺតាមរយៈរ៉ាហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាមិនដោយសារអាម៉ាល់កតទេអាម៉ាល់កតមិនមែនជាធ្នូនឹងឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាទេប៉ុន្តែអាម៉ាល់ជាសាបាប់នាំឲ្យទទួលបានរ៉ាហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាជាកន្លែងដែលល្អប្រសើរដែលអាម៉ាល់របស់យើងគឺមិនអាចទៅដូរនឹងឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាបាននោះទេអញ្ចឹងអ្នកដែលអាចទទួលបានឋានសួគ៌របស់អល់ឡោះស៊ុបហានូតាឡាគឺតលតែគាត់ទទួលបានរ៉ាហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាក្តីមេត្តាករណាពីអល់ឡោះស៊ុបហានូតាឡាបើសិនបើបុគ្គលម្នាក់គាត់នៅក្នុងទុនយាប្រតិបត្តិសាឡាតហើយបើទោះជាការប្រតិបត្តិសាឡាតមួយពេលគេផ្ដល់រង្វាន់ឲ្យគាត់1លានដុល្លារហើយគាត់សន្សំរហូតដល់ថ្ងៃដែលគាត់ស្លាប់ក៏ទ្របនោះមិនអាចទិញឋានសួគ៌របស់អល់ឡោះបានដែរអញ្ចឹងបើអល់ឡោះសុលាតបស្នងទង្វើល្អរបស់យើងត្រឹមតែអ្វីដែលយើងសាកសមនឹងទទួលបានពីទង្វើនោះគឺយើងមិនអាចទទួលឋានសួគ៌របស់អល់ឡោះសាឡាបានទេព្រោះថាឋានសួគ៌គឺមានតម្លៃថ្លៃបំផុតបើទោះជាប្រមូលផ្ដុំទ្រព្យសម្បត្តិទុនយ៉ានេះទាំងមូលក៏មិនអាចទៅទិញឋានសួគ៌របស់អល់ឡោះសាឡាបានដែរនៅក្នុងអរិយសម័យនាមីបានបញ្ជាក់ប្រាប់ថាកលាយដាក់រំពាត់មួយនៅក្នុងឋានសួគ៌គឺមានតម្លៃថ្លៃជាងល្អប្រសើរជាងទុនយ៉ាហើយនៅអ្វីៗដែលមាននៅក្នុងទុនយ៉ាទាំងមូលចឹងកលាយដាក់រំផត់មួយចោះតម្រំឋានសួគ៌ទាំងមូលតម្រំលំនៅឋានគុំគ្រឹះនៅក្នុងឋានសួគ៌តើវាមានតម្លៃយ៉ាងម៉េចបើសំបីតើកលាយដាក់រំផត់មួយវាល្អប្រសើរជាងទ្រព្យ dunia នេះទាំងមូលចឹងមនុស្សម្នាក់ប្រសិនបើគាត់ទទួលបានទ្រព្យ dunia ទាំងមូលក៏មិនអាចជាធ្នូនឹងឋានសួគ៌របស់ Allah Subhanahu Wa Ta'ala បានដែរជាការដែលទទួលបានឋានសួគ៌របស់ Allah គឺតាមរយៈរ៉ហ្មាត់ពី Allah Subhanahu Wa Ta'alaបាទទង្វើរបស់បុគ្គលគ្រប់រូបគឺជាសម្បត្តិជាមូលហេតុនាំឲ្យទទួលបានរ៉ហ្មាត់ពីអល់ឡោះស៊ុបហានូតាឡាអល់ឡោះបានមានទូលថាវ៉ាមលឡាឌីនកាហ្វារូអហ្វលមតគុនអាយាទីទុតឡាអាឡៃគុំវស្តកបរទុំវគុនទុំកោមមុជរីមីន
ដល់ឡាយអ្នកដែលកាហ្វេនឹងអាឡាហ៍ស៊ូបហានាហូតាឡាគេនិយាយទៅកាន់ពួកគាត់ថាអហ្វាលមតគុនអាយាទីទុតឡាអាឡៃគុំតើអាយាតរបស់យើងគេមិនបានសូត្រឲ្យអ្នកស្ដាប់ទេឬយ៉ាងដូចម្តេចហ្វស្តកបាតុមតើពួកអ្នកតកបោរមិនអ៊ីម៉ានជឿជាមួយអាឡាហ៍ស៊ូឡាវគុនទុំកោមមុជរីមីនហើយពួកអ្នកកាលពីមុនគឺជាក្រុមដែលបំពេញគឺជាក្រុមដែលសាងទង្វើអាក្រក់ផ្សេងផ្សេងនេះថានៅពេលដែលអ្នកកាហ្វេទៅជួបនឹងអាឡាហ៍នៅថ្ងៃគៀមពេលគេតបស្នងពេលគេបញ្ចូលពួកគាត់ទៅក្នុងឋានរស់របស់អាឡាហ៍គេសួរគាត់ថាតើអ្នកនៅក្នុងទុនយ៉ាអត់ធ្លាប់ឮពីអាយ៉ាតរបស់អាឡាហ៍ស៊ូឡាអត់ធ្លាប់ឮពីការរំលឹកពីអាឡាហ៍ស៊ូឡាទៅបដាយខ្លួនឲ្យខ្លាយទៅជាអ្នកកាហ្វេតាមពិតអ្នកទាំងនោះគឺគាត់ស្ដាប់ឮគាត់បានឮអាយ៉ាតយ៉ាតរបស់អាឡាហ៍គាត់ស្ដាប់ឮការរំលឹកពីអាឡាហ៍ស៊ូហានូតាឡាប៉ុន្តែគាត់តកបុតគាត់មិនយកត្រចៀកស្ដាប់គាត់មិនយកភ្នែកមើលគាត់មិនយកពោះក្បាលគិតពិចារណាអំពីអ្វីដែលអាឡាហ៍រំលឹកដាស់តឿនគាត់នោះទេអញ្ចឹងជាលទ្ធផលគឺធ្វើឲ្យពួកគាត់ខ្លាយទៅជាអ្នកដែលបរាជ័យនៅថ្ងៃដែលជួបនឹងអាឡាហ៍ស៊ូហានូតាឡាអញ្ចឹងអាដាបនៅថ្ងៃនោះអាដាបទាំងផ្លូវកាយហើយនិងអាដាបទាំងផ្លូវចិត្តគេដាក់តនកម្មលើរូបរាងកាយរបស់គាត់ហើយផ្លូវចិត្តគឺពួកគាត់មានវប្បធម៌សរីវផលណាស់នៅក្នុងឋានៈរបស់អាឡាហ៍ស៊ូហានូតាឡាត្រូវគេរំលឹកនៅរឿងរ៉ាវជាច្រើនដែលធ្វើឲ្យពួកគាត់មានវប្បធម៌សរីដែលពួកគាត់នៅក្នុងទំនៀមធ្លាប់ជាអ្នកដែលតកបោរជាមួយអាឡាហ៍ស៊ូហានូតាឡាវ៉ៃដាកីលអ៊ិនវ៉ាដាឡាហ៍ហកវស្សាអ៊ាតុឡារៃបហ្វីហាកុលទុមម៉ានាឌ្រីមស្សាអ៊ាإن ظن إلا ظن وما نحن بمستيقنين الله ប្រាប់ស្ថានភាពរបស់អ្នកកាហ្វេថាម៉េចកាលណាគេនិយាយប្រាប់អ្នកទាំងនោះថាពិតប្រាកដអ្វីដែលអល់ឡោះសន្យាគឺជាការពិតមានន័យថាថាសួរនៅថានរោមានពិតប្រាកដការសួរចម្លើយការជំនុំជម្រះមានពិតប្រាកដហើយការរស់ឡើងវិញនៅថ្ងៃគៀមាត់គឺមានយ៉ាងពិតប្រាកដវស្សាអ៊ូឡារៃបហ្វីហាឡាប្រាប់ថាថ្ងៃគៀមាត់គឺការឡើងពិតប្រាកដអត់មានការបន្ទោសសង្ស័យទេគុលទុំនៅពេលនោះអ្នកកាហ្វេក៏និយាយថាម៉េចពួកអ្នកនិយាយថាម៉ានាឌ្រីមស្សាអ៊ាតពួកយើងមិនដឹងទេថាថ្ងៃគៀមាត់គឺជាអ្វីមានន័យថាពួកគាត់និយាយថាពួកគាត់មិនខ្វល់ថាថ្ងៃគៀមាត់ជាអ្វីទេពួកគាត់មិនអើពើទេអ៊ិនណាហ៊ុនណូអ៊ីឡាហ៊ុនណាវ៉ាម៉ាណាហ្នូប៊ីមុស្តៃកីនីនពួកគាត់និយាយថាបានប្រកាសពួកយើងគិតថារឿងនោះគ្រាន់តែជារឿងសង្ស័យមានន័យថាថ្ងៃគៀមាត់មិនកើតឡើងមែននោះទេហើយពួកយើងគឺមិនជឿជាក់ទេមានន័យថាអ្នកកាហ្វេគឺពួកគាត់មិនអើពើជាមួយការរំលឹកអំពីថ្ងៃគៀមាត់ទេពួកគាត់និយាយថាថ្ងៃគៀមាត់មិននឹងជាស្អីទេមិននឹងតែកើតមែនឬអត់អញ្ចឹងអ្វីដែលគេរំលឹកគាត់ថាវានឹងកើតឡើងពួកគាត់អាចថាគ្រាន់តែជាការសង្ស័យអញ្ចឹងនេះជាមូលហេតុដែលធ្វើឲ្យពួកគាត់ត្រូវចូលទៅក្នុងឋានៈរបស់អាឡាហ៍ស៊ូហានូតាឡានៅថ្ងៃគៀមាត់ وبدأ لهم سيئات ما عملوا وحاق بهم ما كانوا به يستهزئون អាឡាហ៍ថាទង្វើអាក្រក់នៃអ្វីដែលពួកគាត់បានសាងគឺបានលាតត្រដាងសម្រាប់ពួកគេនៅថ្ងៃនោះគេថាទង្វើអាក្រក់ដែលពួកគាត់សាងដែលមិនធ្លាប់ផលមិនធ្លាប់អើពើមិនធ្លាប់គិតថាគេនឹងយកមកជំនួសជម្រះនៅថ្ងៃនោះគេយកមកបង្ហាញនៅជីវមុខពួកគាត់ទាំងអស់វ៉ហាកបិហិមមកានូប៊ីយស្តាស៊ីអ៊ូនហើយតនកម្មគឺបានឡោមព័ទ្ធជុំវិញពួកគេដោយសារអ្វីដែលពួកគាត់សោកចំអកគេរំលឹកអំពីថ្ងៃអាខិរាតពួកគាត់សោកចំអកគេរំលឹកអំពីថ្ងៃគៀមាតរំលឹកពីអាដាបនៅក្នុងកបោររំលឹកអំពីការកោតខ្លាចទៅជាមួយអាឡាហ៍ស៊ូឡាពួកគាត់មើលស្រាលពួកគាត់មិនអើពើមិនខ្វល់មិនយកគូកបាល់គិតពិចារណាទៅតនបញ្ហានេះជាលទ្ធផលអរ៉ាប់ថាវ៉ហាកបិហិមមកានូវិហិយស្តាស៊ីអ៊ូនអាដាគឺឡោមព័ទ្ធពួកគេចិត្តពីលើពីក្រៅពីឆ្វេងពីស្ដាំគឺគ្មានកន្លែងណាមួយស្រាសរានពីអាដាទេដោយសារអ្វីដែលពួកគាត់សាច់ចំអកាលពួកគាត់រស់នៅក្នុងលោកីនេះវកីលលយោមនសាគុំកម៉ានស៊ីទុំលីកាយោមីគុំហាដាវម៉ាវ៉ាគុំនារវម៉ាលគុំមិននាស៊ីរីនពេលដែលពួកអ្នកទាំងអស់នោះចូលក្នុងឋានរស់គេនិយាយទៅកាន់ពួកគាត់ថាថ្ងៃនេះយើងភ្លេចពួកអ្នកដោយដែលពួកអ្នកធ្លាប់ភ្លេចការជួបយើងនៅថ្ងៃនេះអាឡោះសូឡានិយាយទៅកាន់អ្នកកាហ្វេទាំងនោះថាថ្ងៃនេះគឺយើងភ្លេចពួកអ្នកយើងមិនអើពើពួកអ្នកយើងមិនខ្វល់ពួកអ្នកទេដោយដែលពួកអ្នករស់នៅក្នុងទុនយ៉ាមិនអើពើនឹងយើងនិយាយថាពេលដែល
lưu kia rùm lực bì Allah subhanahu wa ta'la rùm lực bì sasana rùm Allah pra ít phơ lọ hàm khóa bì bà kà krop bù nè mân ác phơ bù nè phơ đôi chì nè đá lịch lèng đôi chì nè đá mân kết mân khóa chứ ngọt là bà thạ ngay ní bù nè nè khăn ông thà nà rù ông lọ có xong ôi kê chuối bà tay cầu kmiên nà nà mân nè chuối nè đây vì nè thạ là bà thạ dưng an ở vọt chì bù nè đôi chà vây đá nè khóa phơ nè khăn tù nè bù nè thọ bà ác phơ nè ngay khốn an mà nà phơ nâng ca rùm lực bì Allah sông lơ thơ đôi chì kịch lèng thơ đôi chì mưa bằng cưới chân ngay ní phù nạ nê khăn ông ả dạp rùm bà Allah sông lơ miên tê vỉ lì sả sả nạ phù nạ sả ít ông vô co xong ở kê chuối bà ta kê mân á phơ chì phù nạ thị chì ca tọp sông lông chì phù ở vấy đán phù nạ bàn phử Allah prà ta wa mạ wa kumun nar wa mạ lạ kumun nà sử rin kà lai vô tà lạp sông rà phù nạ thơ khăn ní kì thà nà rũ hai phù nạ miên nạ chuối thị chân ní chì là tập hòl như khi thầy nói khá là có đua nơi khá nông dùn nha ní còn mình ai phớ nơi ca rùm lực vì Allah xuân ra thì nơi khá nông khuất bác cái tay rùm lực ở miền ca cao khai tới sự vụ Allah xuân ra là ở chua từ vô lọc xin xin còn mình ai phớ thì hai cái rùm lực tam cổ rùm kiếp nơi khá nông xa mấy ca phải chế bọn tuôn tuôn nè chế đăng có rùm lực chú ca tam rìa vân đàn sử cung chú ca tam rìa tòa tam một sức tam sọc cung bọn ta nè là ca phết cứ con nơi tại ca phết nó đã mình ai phơi nâng Allah xong lớn cứ phụ quát nơi ta mình ai phơi vẫn phải nhá thế rồi dùn dạ này cứ khai phụ quát nâng lòng khuất dùn dạ này hai khai một tiết phê đá phụ quát trái kê bình châu để khăn ông nà rạc Allah xong lớn trái kê bình châu để khăn ông thà nà rũ rồi Allah xong lớn phụ quát nâng sài phụ quát nâng dùng phụ quát nâng ở vò có sống ở kê chùi và ta nâng thay nó cứ kê có mình ai phơi chứ vô phụ quát đối đá phụ quát lọ mình ai phơi ông pi cái ta vừa kết đã Allah sallallahu alaihi wasallam đã được trong dunya. فَلِلَّهِ الْحَمْدُ رَبِّ السَّمَاوَاتِ وَرَبِّ الْأَرْضِ رَبِّ الْعَالَمِينَ. Allah berkata, rol kasusa tinggalai ku semerap Allah cimcah ni me cicaran cuan yang pandai. Hai cimcah ni bipop tengmul cimcah ni makhluk tengah. Jadi Allah berkata, kasusa tengah ku semerap Allah cimcah tak menakut. Allah chỉ là bậc cao mê chỉ tràn cho anh phan đấy. Allah chỉ là bậc cao mặc lâu từng ó. Allah chỉ là top sanong nè sang từng người là ó từng lai được tăng số. Và Allah số lẽ có chỉ là top sanong nè sang từng người ở cõi được nè cà phê từng lai đấy. Tha nữ ruột. Rồi cả sơ sa từng lai cứu sum rap. Allah subhanahu wa taala. Walahu al-kibriya'u fi al-samawati wal-ard wa huwa al-azizul hakim. Allah prab tha sum rap Allah số lẽ cứu kiếp cung vô bổn phật. Nơi lời mê chỉ tràn cho nó phản đấy. Hai Allah chỉ nạ là miên an nộp kiếp lỡ quay quay tầng ớ. Miên là nà mình ai dọc chỉ nạ Allah sẵn là bà nụ thế. Hai Allah cứ chỉ nạ đá chỉ quay một phót chỉ nạ là miên cất tế bằng đất một phót. Chế một nụ miên sất tạc bố thế. Một cuộc phót cứ chỉ mặc lâu đã tôn sao. Kiếp quân quốc cứ xùm rạp Allah sẵn là một tờ lờ. Một nụ cứ chỉ mặc lâu đã tôn sao và nọc một cuộc phót miên sất. Nâng miên ẩm nốt, miên sất nâng tất cả vô tê nâng tổn nhớ. Có đôi chìa được cái ác khét à? Nếu đã cung cua một phút cứ Allah subhanahu wa ta'la, nếu đã miên sất, hai chỉ nếu cung cua một phút nó cứ Allah subhanahu wa ta'la. Chẳng Allah rùm lực, nhưng phê đại dương của cung tay rùa riêng miên chí vật nâng tổn nhớ ní. Ai dọc chất tục đã chí vô bọt mình chia đã Allah subhanahu wa ta'la bàn đã. Ao chi viên ông bi prakap xem xin đã lọt bàn hàm khót. Hai mặt trời chúm ó lọt lời. Tại tao nâng Allah subhanahu wa ta'la. Tại tao nâng Rasul đã Allah bà chùn mọc. Tại tao nâng sasana rồi bà Allah subhanahu wa ta'la. Kà mẹ nghe. Kà chúm ó lọt lời. Kà nâng yếp kia xung đầy. Mân xong rùm. Kia xung đầy mẹ nghe. Tại tao nâng Allah. Tại tao Rasul. Tại tao nâng sasana rồi bà Allah subhanahu wa ta'la. Cứ chìa từng ngươi. Kà phiệt. Cứ chìa từng ngươi kà phiệt. Hai. Kà lộp lún. Nâng tôn nhớ chia mùa là hai chùm bóng muối nôm ai mà nấu cư click Allah subhanahu wa ta'la ca lục luôn nâng tôn nhớ ní cư chia mùa là hai chùm bóng muối nôm ai mà nấu click Allah subhanahu wa ta'la nếu phết là bà khôn mà nế cót phát khoai tay bì rừng tôn nhớ mình kết bì ngay để cót trai vô tà lập để chiếm nâng Allah subhanahu wa ta'la phải khuôn nâng nạ mặt đồn nhớ phải khuôn chỉ muốn nâng bà kà là ọp xem xe nâng miên nâng nâng đồn nhớ hay phải kata bà kai đà Allah bàn đá có nâng miên bà đẹp xa rây nâng kai để chụp nâng Allah subhanahu wa ta'la
ហើយមនុស្សត្រូវបានហាមឃាត់អំពីភាពអំនួតហើយការតកបោតដែលធំធេងបំផុតគឺការតកបោតដោយបដិសេធនៃការពិតបុគ្គលម្នាក់នៅពេលដែលប្រកាសត្រឹមត្រូវបានមកដល់គាត់ហើយគាត់បដិសេធមានន័យថាគាត់គឺជាមនុស្សដែលតកបោតជាងគេព្រោះថាគាត់ដូចជាតកបោតនឹងអល្លាហ៍ស៊ុបហានាហូវតាឡាដូចជាមានអំនួតលើអល្លាហ៍ស៊ុបហានាហូវតាឡារូបប្រកាសត្រឹមត្រូវត្រូវបានបញ្ជូនមកពីអល្លាហ៍ស៊ុបហានាហូវតាឡានៅពេលដែលបុគ្គលម្នាក់បដិសេធប្រកាសត្រឹមត្រូវគឺដូចជាគាត់បដិសេធអល្លាហ៍ស៊ុបហានាហូវតាឡាហើយអ្នកដែលមិនខ្វល់ខ្វាយអំពីកតបកិច្ចដែលអល្លាហ៍បានដាក់មិនខ្វល់ខ្វាយអំពីទួនាទីរបស់ខ្លួនដែលត្រូវបំពេញនៅក្នុងដុនយ៉ាគាត់នឹងคล้ายទៅជាអ្នកដែលមានវបរិសរីនៅថ្ងៃដែលជួបនឹងអល្លាហ៍ស៊ុបហានាហូវតាឡាចំណុចនៅក្នុងហាឌីសរ៉ាស៊ូលឡោះសល្លាមអានយុសាតាហកុលឡោះអាឡលអ៊ីបាតអៃយ៉ាប៊ូឌូវ៉ាឡាយុស្រីកូប៊ីស័យអាមានន័យថាសិទ្ធិរបស់អល្លាហ៍លើបណ្ដាខ្ញុំរបស់ទ្រង់ទាំងឡាយគឺពួកគាត់ត្រូវធ្វើអ៊ីបាដាជាមួយអល្លាហ៍ជាម្ចាស់តែម្នាក់ហើយមិនត្រូវធ្វើសិរិចអ្វីមួយទៅជាមួយអល្លាហ៍ស៊ុបហានាហូវតាឡានោះទេនៅពេលដែលបុគ្គលម្នាក់រស់នៅក្នុងដុនយ៉ានេះដោយមិនខ្វល់អំពីការធ្វើអ៊ីបាដាទៅជាមួយអល្លាហ៍ស៊ុបហានាហូវតាឡាគាត់មិនអើពើនឹងបទបញ្ជានឹងបម្រាមដែលអល្លាហ៍ស្លាប់បានដាក់នៅថ្ងៃគីយ៉ាម៉ាត់ពេលដែលគាត់ចូលទៅក្នុងឋានៈរបស់អល្លាហ៍អង្វកសូមឲ្យគេជួយអង្វកសូមឲ្យគេជួយសម្រាលអង្វកសូមពីគេដើម្បីមានឱកាសវិលត្រឡប់មករកដុនយ៉ាវិញពួកគាត់ក៏គ្មាននរណាម្នាក់អាចជួយពួកគាត់បានដែរគ្មាននរណាម្នាក់អាចជួយពួកគាត់បានដែរចឹងនៅក្នុងអាយ៉ាត់នេះអល្លាហ៍ស្លាប់បានរំលឹកយ៉ាងច្បាស់អំពីស្ថានភាពអ្នកដែលកាហ្វេទាំងឡាយត្រូវជំនាញបណ្ដាមូលហេតុដែលនាំពួកគាត់ចូលទៅក្នុងឋាននរកគឺថាឡៃគុំបិអានគុំអ៊ីតខលតុមអាយាតិលឡាហ៊ូសវាវហ្ការតគុមុលហាយាតុឌុនយ៉ាហ្វលយោមឡាយូខរជូនមីនហាវឡាហ៊ុមស្តាតាប៊ូនអល្លាហ៍ប្រាប់ថាមូលហេតុដែលពួកគាត់ត្រូវទទួលអាហ្សាបដោយសារពួកគាត់យកអាយាតរបស់អល្លាហ៍ស្លាប់ធ្វើជាការលេងសើចហើយពួកគាត់ចាញ់បោកដុនយ៉ាអល្លាហ៍ប្រាប់ថានៅថ្ងៃនេះពួកគេនៅក្នុងឋាននរកហើយគ្មាននរណាម្នាក់អាចបញ្ចេញពួកគេពីឋាននរកបានឡើយហើយពួកគេក៏គ្មានឱកាសត្រូវគេនាំត្រឡប់មករកដុនយ៉ាដើម្បីសាងទង្វើល្អដើម្បីតោវត្តឲ្យជាមួយអល្លាហ៍ស្លាប់វិញដែរអញ្ចឹងពួកគាត់គឺស្ថិតនៅក្នុងឋាននរករបស់អល្លាហ៍ស៊ុបហានាហូវតាឡាជាអមតៈពួកគាត់គឺស្ថិតនៅក្នុងឋាននរករបស់អល្លាហ៍ស៊ុបហានាហូវតាឡាជាអមតៈស៊ុបហានកលឡោះវិហាំឌីកអស្ចារ្យអល្លាហ៊ីឡាអ៊ីឡាអន្តអស្តាហ្វីរុកវអតូបឥឡៃគឺសម្រាប់ក្នុងសំណុំចាំសាឡាតសាឡាឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសហ្បីអ៊ីស្ម៉ាអ៊ី